ដិតដាមនិងរបបប្រល័យពូជសាសន៍មានរឿងបែបនេះច្រើនទៀតដែលនឹងចេញមកបញ្ចាំងសម្រាប់ទស្សនិកជនទូទៅភាគច្រើននៃរឿងនេះគឺជាស្នាដៃនិពន្ធផ្ទាល់របស់ខ្មែរនាងឈុនកែវមរកតដែលជាអ្នកជួយរៀបចំមហោស្រពភាពយន្តសេរីភាពនិងក្តីសង្ឃឹមសង្ឃឹមឆ្នាំនេះនៅទីក្រុងឡុងបេកបានប្រាប់ថានាងចង់នាំយករឿងបែបនេះជាច្រើនទៀតរឿងទាំងនេះបានជួយឲ្យអ្នកទស្សនាអន្តរជាតិយល់ដឹងពីបញ្ហាសង្គ្រាមដែលបន្តជាច្រើនឆ្នាំហើយមានឥទ្ធិពលមកលើខ្មែរជាច្រើនជំនាន់នេះគឺរួមបញ្ចូលទាំងរឿងរបស់លោកស្រីលឹមកម្មយុគដែលបានប្រាប់ទៅកូនប្រុសរបស់គាត់គឺអ្នកនិពន្ធលោកអ៊ីសុផលដែលបានពណ៌នានៅក្នុងឯកសារខ្លីមួយរបស់ Channel News Asia ប៉ុន្តែរឿងក៏អាចជាវិធីសម្រាប់បន្ធូរអារម្មណ៍ជាពិសេសសម្រាប់អ្នកដែលនិទានរឿងអ្នកនិពន្ធលោកកៅសំជាអ្នកជំនាញព្យាបាលជំងឺផ្លូវចិត្តបានសរសេរសៀវភៅអំពីរបួសផ្លូវចិត្តរបស់គាត់នៅសម័យខ្មែរក្រហមលោកបានប្រាប់ថាការនិយាយចេញទាំងនេះធ្វើឲ្យលោកឈ្នះនៅការឈឺចាប់របស់គាត់អ្នកដែលចង់ខ្លាយជាអ្នកនិពន្ធម្នាក់គឺលោកយានម៉ារីនលោកសង្ឃឹមបែបនេះស្របពេលដែលគាត់កំពុងសរសេរពីប្រវត្តិរបស់គាត់ក្នុងនាមជាកូនកំព្រាឆ្លងកាត់របបប្រល័យពូជសាសន៍សម្រាប់លោកយានម៉ារីនការសរសេរប្រាប់ពីរឿងរបស់គាត់ទើបតែបានចាប់ផ្ដើមសម្រាប់លោកកៅសំរឿងរបស់គាត់បានបញ្ចប់ទៅហើយប៉ុន្តែក៏នៅមានរឿងជាច្រើនទៀតដែលតាក់ទងនឹងសម័យអតីតកាលនៅតែបន្តអាចកំបាំងបាទលោក Steven នឹងអានព័ត៌មានបន្តទៅទៀតបាទបាទសង្គមស៊ីវិលស្នើសុំឲ្យអាស៊ានអនុម័តសេចក្តីប្រកាសសិទ្ធិមនុស្សនៅអាស៊ានអង្គការមិនមែនរដ្ឋាភិបាលចំនួន63មកពីប្រទេសសមាជិកអាស៊ានបានអំពាវនាវសុំឲ្យកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី45នៅទីក្រុងភ្នំពេញកាលពីថ្ងៃទី9ខែកក្កដានេះមិនទាន់អនុម័តសេចក្តីព្រាងសេចក្តីប្រកាសសិទ្ធិមនុស្សអាស៊ានដែលរៀបចំដោយគណៈកម្មាធិការអន្តររដ្ឋាភិបាលអាស៊ានលើបញ្ហាសិទ្ធិមនុស្សនោះឡើយប្រធានអង្គការសិទ្ធិមនុស្សលីកាដូគឺលោកស្រីវិជ្ជបណ្ឌិតពុងឈីវហ្គិចបានថ្លែងការនៅក្នុងអង្គការមិនមែនរដ្ឋាភិបាលចំនួន63ក្នុងចំណោមប្រទេសអាស៊ានដែលលើកឡើងមាន4ចំណុចតាក់ទងនឹងសេចក្តីប្រកាសសិទ្ធិមនុស្សអាស៊ាននោះទី1គឺសូមរដ្ឋមន្ត្រីការបរទេសអាស៊ានពន្យាការអនុម័តសេចក្តីប្រកាសសិទ្ធិមនុស្សអាស៊ាននោះនៅក្នុងកិច្ចប្រជុំលើកទី45នៅទីក្រុងភ្នំពេញនៃប្រទេសកម្ពុជាទី2គឺសូមឲ្យមានការចែកចាយជាសាធារណៈសេចក្តីព្រាងសេចក្តីប្រកាសសិទ្ធិមនុស្សនៅអាស៊ានក្រោយពេលមានកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននៅលើកទី45នេះទី3សូមឲ្យគណៈកម្មាធិការអន្តរជាតិអន្តររដ្ឋាភិបាលរៀបចំឲ្យមានវេទិកាសាធារណៈជជែកអំពីខ្លឹមសារសេចក្តីប្រកាសសិទ្ធិមនុស្សនោះឲ្យមានភាពទូលំទូលាយមានតម្លាភាពនិងមានការចូលរួមពីស្ថាប័ននៅផ្នែកពាក់ព័ន្ធទាំងអស់លើបញ្ហាសិទ្ធិមនុស្សជាពិសេសអង្គការមិនមែនរដ្ឋាភិបាលដែលធ្វើការងារខាងផ្នែកសិទ្ធិមនុស្សទី4ត្រូវធ្វើឲ្យមានការធានាថាមានការផ្តល់ជំនួយដល់អ្នកជំនាញនិងបច្ចេកទេសពីឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនិងស្ថាប័នអង្គការសហប្រជាជាតិដទៃទៀតដើម្បីធានាយ៉ាងណាឲ្យសេចក្តីប្រកាសសិទ្ធិមនុស្សរបស់អាស៊ាននេះមិនមានលក្ខណៈទាបជាងស្តង់ដារសេចក្តីប្រកាសសិទ្ធិមនុស្សសកលលោកនិងអន្តរជាតិឡើយអ្នកស្រីពុងកិច្ចប្រធានអង្គការការពារសិទ្ធិមនុស្សឈ្មោះលីកាដូនេះបានមានប្រសាសន៍នៅថ្ងៃទី8កក្កដាកន្លងមកថាមូលហេតុអង្គការមិនមែនរដ្ឋាភិបាលក្នុងប្រទេសអាស៊ានសូមតវ៉ាកុំឲ្យរដ្ឋមន្ត្រីការបរទេសអាស៊ានអនុម័តសេចក្តីប្រកាសសិទ្ធិមនុស្សនៅអាស៊ាននៅក្នុងពេលនេះដោយសារខ្លឹមសារនៃសេចក្តីប្រកាសនោះមិនបានបើកចំហឲ្យប្រជាពលរដ្ឋនិងអង្គការមិនមែនរដ្ឋាភិបាលបានដឹងនិងចូលរួមមតិផងទេអ្នកស្រីបានប្រធានអង្គការលីកាដូបានមានប្រសាសន៍ថាកន្លងមកក្នុងចំណោមប្រទេសទាំង10ជាសមាជិកអាស៊ាននោះមានតែប្រទេសមួយចំនួនប៉ុណ្ណោះគឺប្រទេសថៃម៉ាឡេស៊ីប្រទេសឥណ្ឌូនេស៊ីដែលបានលើកលើកសេចក្តីព្រាងខ្លឹមសារនៃសេចក្តីប្រកាសសិទ្ធិមនុស្សអាស៊ានទៅពិភាក្សាជាមួយនឹងអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសរបស់ខ្លួន
ដើម្បីជជែកពិភាក្សាបំពេញបន្ថែមចំណុចខ្វះខាតតែប៉ុណ្ណោះព័ត៌មានទី2សូមចប់ប៉ុណ្ណេះតែប៉ុណ្ណេះសូមលោកវឌ្ឍនានឹងអានព័ត៌មានបន្តទៀតបាទបានលោកមុំសំណងដោត្រូវប្រធានពន្ធនាគារអនុញ្ញាតឲ្យចេញពីបន្ទប់ដ៏តូចចង្អៀតហើយនៅយប់ថ្ងៃទី21កក្កដានេះបន្ទាប់ពីលោកឆ្លងជំងឺផ្ដាសាយធំពីអ្នកទោះបន្ទប់រួមគ្នាស្របពេលនេះដែរភរិយារបស់លោកមុំសំណងដោអ្នកស្រីឌិនផានារ៉ាសម្ដែងការព្រួយបារម្ភចំពោះស្ថានភាពសុខភាពស្មាមិស្វាមីរបស់អ្នកស្រីដែលកំពុងជាប់ពន្ធនាគារព្រៃសរសង្កាត់ព្រៃវែងខណ្ឌដង្កោរាជធានីភ្នំពេញអ្នកស្រីអះអាងថាការស្ថិតនៅក្នុងបន្ទប់ឃុំឃាំងចង្អៀតអាចនឹងធ្វើឲ្យស្វាមីអ្នកស្រីធ្លាក់ខ្លួនឈឺធ្ងន់អ្នកស្រីឌិនផានារ៉ាថ្លែងឲ្យដឹងនៅថ្ងៃទី22កក្កដាថាស្វាមីអ្នកស្រីត្រូវបានប្រធានពន្ធនាគារបញ្ជូនចេញពីបន្ទប់ឃុំឃាំងតូចចង្អៀតដែលផ្ទុកទៅដោយអ្នកទោសចំនួន15អ្នកនោះហើយបន្ទាប់ពីលោកមុំសំណងដោបានឆ្លងជំងឺផ្ដាសាយធំ2អ្នកទោសនៅបន្ទប់ជាមួយគ្នានោះអ្នកស្រីលើកឡើងបន្តថាអ្នកស្រីមិនទាន់ដឹងប្រកាសថាស្វាមីអ្នកស្រីត្រូវគេអនុញ្ញាតឲ្យនៅបន្ទប់ថ្មីរហូតឬគេឲ្យគាត់ត្រឡប់មកបន្ទប់ចាស់វិញឬយ៉ាងណានោះទេតែអ្នកស្រីបញ្ជាក់ថាប្រហែលជាគេអាចនឹងយកគាត់ត្រឡប់ទៅបន្ទប់ចាស់នោះវិញបន្ទាប់ពីគាត់សះស្បើយពីជំងឺនេះអ្នកស្រីឌិនផានារ៉ាបានមានប្រសាសន៍ថាគេយកទៅដាក់នៅកន្លែងគិលានឋានកន្លែងអង្គ infirmary កន្លែងនឹងស្រួលបន្តិចមានក្រេគេងស្រួលលោកប្រធានពន្ធនាគារនឹងយកគាត់ទៅឲ្យសម្រាកនៅកន្លែង infirmary បានស្រួលជាងមុនអត់ទៅលោកឡំអីចឹងពីព្រោះគាត់ឈឺផ្ដាសាយធំរលាកបំពង់កនិយាយអត់ចេញហើយក្អកខ្លាំងព្រោះឆ្លងផ្ដាសាយពីអ្នកផ្សេងផ្សេងដែលនៅច្រើនគ្នាពីព្រោះបន្ទប់នឹងវាតូចក្អកចុះក្អកឡើងឆ្លងពេញនឹងតែម្ដងអ្នកស្រីឌិនផានារ៉ាធ្លាប់មានប្រសាសន៍ថាស្វាមីរបស់អ្នកស្រីអាចនឹងធ្លាក់ខ្លួនឈឺបើសិនតុលាការបដិសេធមិនអនុញ្ញាតឲ្យស្វាមីរបស់អ្នកស្រីនៅក្រៅឃុំតាមការស្នើសុំរបស់មេធាវីការពារក្តីទេនោះអ្នកស្រីអះអាងបន្តថាអ្នកស្រីបានចូលជួបលោកមុំសំណងដោនៅគុកព្រៃសរកាលពីថ្ងៃទី19កន្លងទៅហើយលោកបានប្រាប់អ្នកស្រីថាបន្ទប់ឃុំខ្លួនរបស់លោកមានទំហំតូចចង្អៀតហើយដាក់អ្នកទោសដល់15នាក់ក្នុងបន្ទប់នោះដូច្នេះដោយសារស្ថានភាពចង្អៀតណែននិងបរិស្ថានមិនល្អក្នុងមួយយប់ស្វាមីអ្នកស្រីសម្រានបានត្រឹមតែ3ម៉ោងប៉ុណ្ណោះអ្នកស្រីបញ្ជាក់បន្ថែមថាបើសិនស្វាមីអ្នកស្រីនៅតែស្ថិតនៅក្នុងស្ថានភាពបែបនេះជាបន្តទៀតអ្នកស្រីខ្លាចថាស្វាមីអ្នកស្រីមិនអាចទប់ទល់ស្ថានភាពនោះបានទេពីព្រោះគាត់មានវ័យចំណាស់គួរសមដែរហើយពាក់ព័ន្ធទៅនឹងសុខភាពលោកមុំសំណងដូនេះអ្នកស្រីឌិនផានារ៉ាថ្លែងថាបន្ទាប់ពីមានការឃុំខ្លួនបានប្រមាណថ្ងៃស្វាមីអ្នកស្រីបានឆ្លងរោគផ្ដាសាយធំហើយឥឡូវនេះគាត់មិនអាចនិយាយបានទេដោយសារមានរោគផ្ដាសាយនោះអ្នកស្រីឲ្យដឹងបន្តថាបច្ចុប្បន្នស្វាមីអ្នកស្រីនិងផ្សេងទៀតកំពុងឆ្លងរោគផ្ដាសាយតគ្នាតាក់ទងនឹងការឃុំខ្លួននេះដែរអ្នកស្រីកំពុងពឹងមេធាវីឲ្យជួយសម្រួលធ្វើយ៉ាងណាស្នើសុំតុលាការអនុញ្ញាតធានាខ្លួនស្វាមីអ្នកស្រីឲ្យនៅក្រៅឃុំទោះជាយ៉ាងនេះក្តីលោកសុកសំអឿនមេធាវីការពារក្តីលោកមុំសំណងដោអះអាងថ្ងៃទី20កក្កដាថាលោកមិនទាន់បានចាត់ចែងលើបញ្ហាធានាខ្លួននេះនៅឡើយទេតែលោកបញ្ជាក់ថាការសុំធានាខ្លួនជនត្រូវចោតឲ្យនៅក្រៅឃុំនេះគ្រាលុះត្រាតែឃុំខ្លួននោះរំលងបានមួយខែបន្ទាប់ពីមានការស៊ើបពីចៅក្រមស៊ើបសួរសម្រាប់ឲ្យមានការឃុំខ្លួននោះមកលោកសុកសុផេតូលោកមុំសំណងដោត្រូវអាជ្ញាធររបស់ខ្លួនការចាប់ខ្លួនកាលពីថ្ងៃទី15កក្កដាបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសឲ្យចាប់ខ្លួនដោយចោទថាលោកជាប់ពាក់ព័ន្ធទៅនឹងការនៅពីក្រោយខ្នងក្រុមលោកប៊ុនរដ្ឋាដែលអាជ្ញាធរអះអាងថាប៉ុនប៉ងបង្កើតតំបន់អភិគមនៅក្នុងភូមិប្រមាឃុំកំពង់ដំរីស្រុកឆ្លងខេត្តក្រចេះទោះជាយ៉ាងណាក្តីគេនៅចាំបានថាលោកមុំសំណងដោដែលជាប្រធានវិទ្យុសម្បុកឃុំ
និងជាប្រធានសមាគមអ្នកប្រជាធិបតេយ្យធ្លាប់បានអះអាងមុនពេលចាប់ខ្លួនថាលោកមិនខ្លាចការចាប់ខ្លួនទេពីព្រោះលោកបញ្ជាក់ថាលោកគ្មានកំហុសបាទលំដាប់តទៅនេះលោក Steven នឹងអានព័ត៌មានបន្តបាទសូមអរគុណបាទតាមប្រភពរាយការណ៍ពីវិទ្យុអេស៊ីសេរីដែលយើងថា VOR វិទ្យុអេស៊ីសេរីនោះគឺថាបានរាយការណ៍មកថាអ្នកសេដ្ឋកិច្ចជាទូទៅបានអះអាងថាក្នុងចំណោមប្រទេសអេស៊ានទាំង10ប្រទេសកម្ពុជាមានស្ថានភាពទីតាំងមូលសាសន៍និងភូមិសាស្ត្រប្រសើរជាងប្រទេសដទៃព្រោះនៅចំណុចកណ្ដាលហើយជិតនឹងប្រទេសចិនហើយងាយស្រួលក្នុងការតភ្ជាប់ទំនិញទៅកាន់ទីផ្សារប៉ុន្តែឈានមកដល់សមាហរណកម្មតំបន់ដែលប្រទេសកម្ពុជារំពឹងថានឹងអាចទទួលបានប្រយោជន៍ជាអតិបរមានោះកម្ពុជាត្រូវដោះស្រាយកត្តាប្រឈមមុខមួយចំនួនដូចជាការលើកទឹកចិត្តក្នុងការធ្វើពិធកម្មពាណិជ្ជកម្មមានន័យថាការពង្រីកមុខទំនិញចេញចូលនិងការពង្រីកហេដ្ឋារចនាសម្ព័ន្ធជាដើមកម្ពុជាបានជាប់ចំណាត់ថ្នាក់ល្អក្នុងការបដិញ្ញាចិត្តធ្វើសមាហរណកម្មនៅតំបន់អេស៊ាននៅពេលដ៏ខ្លីខាងមុខនេះក៏ប៉ុន្តែប្រទេសកម្ពុជាមិនទាន់ទទួលបានអត្ថប្រយោជន៍ពេញលេញពីសមាហរណកម្មនៅតំបន់នោះទេកត្តាខាងលើនេះដោយសារតែពាណិជ្ជកម្មនៅកម្ពុជានៅក្នុងតំបន់នោះមានទំហំតូចពេកហើយប្រៀបធៀបនឹងប្រទេសអេតីប្រទេសដតីសំទោសនៅក្នុងតំបន់នោះទោះយ៉ាងណាក៏ដោយនៅប្រទេសអេស៊ានទាំងអស់មានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអេស៊ានមួយដែលដាក់សម្ពាធឲ្យកម្ពុជាបង្កើតប្រាក់ចំណូលដែលមិនមែនពុនកយនោះសម្រាប់ទ្រទ្រង់ចំណាយរបស់រដ្ឋាភិបាលនៅពេលរយៈពេល 2-3 ឆ្នាំខាងមុខនេះរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកចោមប្រសិទ្ធធ្លាប់មានប្រសាសន៍ថាការតភ្ជាប់រវាងប្រទេសកម្ពុជាទៅនឹងតំបន់អេស៊ានផ្សេងទៀតឲ្យមានភាពលំហទាំងទំនិញនិងវិស័យផ្សេងទៀតគឺទាមទារការកសាងហេដ្ឋារចនាសម្ព័ន្ធរួមមានការពង្រីកផ្លូវថ្នល់ផ្លូវដែកផ្លូវទឹកនិងកំពង់ផែជាដើមទោះយ៉ាងណាក៏ដោយកម្ពុជាជាប្រទេសដែលទទួលផលចម្បងមួយគឺគំនិតផ្ដួចផ្ដើមតភ្ជាប់ទំនាក់ទំនងនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបមន្តរបស់អេស៊ានដោយសារតែទីតាំងយុទ្ធសាស្ត្រនិងអំណោយផលខាងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានៅក្នុងតំបន់អេស៊ានដែលមានស្ថានភាពនៅជិតនឹងប្រទេសចិនជាសម្បត្តិមួយដ៏សំខាន់ដែលបើកឱកាសឲ្យកម្ពុជាទាញយកអត្ថប្រយោជន៍ពីបណ្ដាញផលិតផលនិងការពង្រីកទីផ្សារបាទបានកាលពីសប្តាហ៍មុនទូរទស្សន៍សម្លេងខ្មែរអមេរិកយើងបានជម្រាបដល់អស់លោកស្រីប្រិមិត្តហើយថាគណៈបកធំធំ2គឺគណៈបកសមរង្ស៊ីនិងគណៈបកសិទ្ធិមនុស្សបានធ្វើការចរចាគ្នានៅទីក្រុងម៉ានីឡាប្រទេសហ្វីលីពីនស្ដីអំពីការច្របាច់បញ្ចូលគ្នាឲ្យក្លាយទៅជាគណៈបកមួយដ៏ធំដើម្បីប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនៅឆ្នាំ2013បាទហើយយើងបានសន្យាហើយថាយើងនឹងនាំមកនៅព័ត៌មានបន្ថែមទៀតបាទនៅក្នុងពេលនេះយើងដឹងទាំងអស់គ្នាហើយថាគណៈបកទាំងពីរនេះបានច្របាច់បញ្ចូលគ្នាទៅជាគណៈបកមួយប៉ុន្តែគណៈបកតែមួយនេះមិនទាន់ចេញជារូបរាងនៅឡើយទេប៉ុន្តែនៅក្នុងពេលនេះគឺយើងគណៈបកទាំងពីរនេះបានដាក់ឈ្មោះជាបណ្ដោះអាសន្នថាចលនាស្រោចស្រង់ជាតិចលនាប្រជាធិបតេយ្យស្រោចស្រង់ជាតិបាទហើយខ្ញុំបាទទូរទស្សន៍សម្លេងអាមេរិកយើងក៏បាននាំមកនៅខ្សែវីដេអូមួយស្ដីអំពីការចរចាកាលពីសប្តាហ៍មុននៅទីក្រុងម៉ានីឡាហើយយើងនឹងចាក់ចាយជូនដល់អស់លោកស្រីប្រិយមិត្តបានទស្សនាដូចតទៅហើយសូមជម្រាបថាខ្សែវីដេអូនេះយើងបានដកស្រង់ចេញពីគេហទំព័រសំឡេងសំឡេង Voice of America បាទហើយសូមអស់លោកស្រីប្រិមិត្តតាមដាននៅខ្សែវីដេអូនេះដូចតទៅបាទសូមអរគុណគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សនៅចុងបញ្ចប់បានទម្លុះទម្លាយភាពទាល់ច្រកបន្ទាប់ពីជាប់គាំងអស់រយៈពេលជាច្រើនឆ្នាំដោយសម្រេចបង្កើតទៅជាគណៈបកថ្មីមួយក្រោយពីបានបើកការចរចាយ៉ាងតឹងតែងអស់រយៈពេលចំនួន2ថ្ងៃនៅទីក្រុងម៉ានីឡាប្រទេសហ្វីលីពីន
គណៈបកសំរងស៊ីដឹកនាំដោយលោកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សដឹកនាំដោយលោកកឹមសុខាបានចាប់ផ្ដើមបើកការចរចាកាលពីថ្ងៃច័ន្ទនិងបញ្ចប់នៅថ្ងៃអង្គារនេះ។